ក្មេងប្រុសអាយុ10ឆ្នាំរត់ឆ្លងផ្លូវមិនប្រយ័ត្នត្រូវម៉ូតូបុកស្លាប់ក្មេងប្រុសម្នាក់ដែលមានអាយុ10ឆ្នាំត្រូវបានម៉ូតូមួយគ្រឿងបុកស្លាប់ភ្លាមៗខណៈរត់ឆ្លងផ្លូវខ្វះការប្រុងប្រយ័ត្នកាលពីវេលាម៉ោង6យប់ថ្ងៃទី26ខែតុលាម្សិលមិញនៅចំណុចក្រោលគោស្ថិតក្នុងភូមិអូរប្រយុទ្ធឃុំអូររំដួលស្រុកភ្នំព្រឹកខេត្តបាត់ដំបងបើតាមសមត្ថកិច្ចបានឲ្យដឹងថាក្មេងប្រុសរងគ្រោះមានឈ្មោះឈឿនវ៉ាន់ឌីឈឿនវ៉ាន់ឌីអាយុ10ឆ្នាំរស់នៅភូមិឃុំកាត់ហេតខាងលើមុនពេលកាត់ហេតមានម៉ូតូមួយគ្រឿងម៉ាកសង់ត្រីម C125 ពណ៌ខ្មៅពាក់ស្លាកលេខបាត់ដំបង1G8695 បើកបរក្នុងទិសដៅពីជើងទៅត្បូងដោយបរិមម្នាក់មិនស្គាល់ឈ្មោះខណៈបើកដល់ចំណុចកាត់ហេតក៏បានបុកកម៉ារងគ្រោះដែលរត់ដេញគ្នាលេងឆ្លងផ្លូវបដាឲ្យបោកខ្ទាតអូសនឹងថ្នល់ជាតិស្លាប់ភ្លាមៗនៅនឹងកន្លែងក្រោយកាត់ហេតភ្លាមអ្នកបើកបរម៉ូតូបានរត់គេចខ្លួនបាត់ដោយបន្សល់ទុកនៅម៉ូតូនៅកន្លែងកាត់ហេតសមត្ថកិច្ចចុះវាវែងនិងប្រកាសសពកម៉ារងគ្រោះជូនទៅដល់ក្រុមគ្រួសាររៀបចំធ្វើបុណ្យតាមប្រពៃណី។